បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញអំពីទំហំផ្លែត្របែកដែលយើងអាចច្រកបានដែលយើងអាចច្រកវាហើយនេះយើងមានថង់សម្រាប់ច្រកថង់ស្នោសម្រាប់ច្រកប៉ុន្តែដោយសារខ្ញុំថតម្នាក់ឯងខ្ញុំគ្រាន់តែបង្ហាញព្រោះច្រកវាស្រួលទេចង់បង្ហាញពីទំហំផ្លែត្របែកដែលយើងអាចច្រកបានសិនថាតើត្របែកទំហំប៉ុណ្ណាដែលយើងច្រកទៅវាមានគុណភាពល្អបាទត្របែកប៉ុណ្ណាដែលយើងច្រកទៅវាមានបញ្ហាបាទនេះត្របែកមកទល់ផ្លែច្រើន4ផ្លែផ្លែ2ជាន់ជាន់ទី1ប៉ុន្តែផ្លែច្រើនពេកក៏វាល្អដែរបើយើងចង់ល្អកាត់អា2នេះចេញកាត់អា3អា2មុខចេញនឹងវាល្អប៉ុន្តែអត់ឲ្យយើងទុកក៏បានអត់បញ្ហាទេយើងទុកវាក៏បានដែរវាប្រមូលផលក្រោយគ្នាបន្តិចអានេះបេះមុនអានេះបេះក្រោយត្របែកនេះទំហំប៉ុណ្នេះនេះធំជាងមេដៃបន្តិចបាទប៉ុនមេដៃឬអាចធំជាងមេដៃបន្តិចណាប៉ុន្តែគេអាចច្រកបានហើយត្របែកបាទផ្លែត្របែកប៉ុណ្នេះច្រកបានហើយអញ្ចឹងយើងទូចពេកច្រកទូចពេកក៏វាមានបញ្ហាដែរវាអាចជួនកាលវាអាចរលេះក្តៅពេកវាអាចរលេះអញ្ចឹងណាវាអាចអត់កាន់ហើយទី2វាអាចច្រកទៅវាបាក់តងបាក់អីកវាអញ្ចឹងណាអញ្ចឹងធ្វើយើងមានបញ្ហាផ្លែអញ្ចឹងយើងក៏អាចច្រកវាផ្លែទូចពេកចាប់ផ្លែប៉ុណ្ណេះមេដៃទៅគេអាចច្រកបានហើយអានេះក៏ផ្លែដែរអានេះនេះមកតងនេះក៏មកតងនេះផ្លែ3អានេះតាន់ច្រកទេខ្ញុំមិនតាន់ច្រកវាទេដោយសារវានៅទូចដែរអញ្ចឹងចាំតិចទៀតប៉ះនេះគឺយើងអាចច្រកបានដែរបើពពុះត្បែករកពេលរៀងកាន់កាន់ជាត្បែកគីមជូត្បែកអីពពុះជាបាត់ផ្សោតខ្ញុំច្រកខ្លះវាទូចពេកខ្ញុំវាជ្រុះអញ្ចឹងជាបាត់ផ្សោតរបស់ខ្ញុំទេខ្ញុំរៀនពីការពីវាវិញទេបាទហើយនេះក៏ល្មមច្រកដែរល្មមច្រកច្រើនដែរបាទនេះយើងច្រកបានខ្លះហើយតែឥឡូវវាធំលឿនដែរជាក់ពេលតែ4-5ថ្ងៃវាមានល្មមច្រកច្រើនដែរហើយនេះខ្ញុំចង់ចែកលើបងប្អូនអំពីរបៀបកាត់ត្រួយកាត់ដើម្បីឲ្យវាចេញដើម្បីឲ្យវាចេញតោងផ្កាដើម្បីវាទីមួយវាបើកជីមកដល់ប៉ុនទៅលើផ្កាដែលវានៅនេះណាហើយនឹងវាអាចផ្លែឆាប់ធំហើយវាឆាប់បែកមែកចេញផ្កាបន្តទៀតទីមួយនេះយើងមើលទៅលើបើយើងចង់ទុកនេះវាដោយសារវាផ្កា4ផ្កាមួយតោង2តោងបើយើងចង់ទុកវាទាំង4ផ្លែបងប្អូនត្រូវក្តិចណាស់លើត្រូវកាត់លើនេះកាត់អានបើនេះហាលើពីផ្កាមួយកាំមកលើពីផ្កាមួយកាំមកបងប្អូនកាត់លើផ្កាមួយកាំមកនេះអញ្ចឹងតែបើបងប្អូនថាទុកតែ2ទេយើងអាចកាត់ត្រឹមនេះហើយយើងក្តិចផ្លែផ្កានេះចេញប៉ុន្តែខ្ញុំនឹងសាកទុក4នេះសិនចាំមើលវាកាលូលាស់វាយ៉ាងម៉េចអញ្ចឹងណាអញ្ចឹងយើងអាចមានកត្រៃក៏បានក្តិចក៏បានដែរអីទេក្តិចទៅអញ្ចឹងក្តិចប៉ុណ្ណឹងទៅផ្កាវានឹងវាយកជីដែលស្រូបមកវាជួយកម្លាំងផ្កាវានេះសម្រាប់ផ្លែវាឆាប់រៀងធំបន្តិចដើមវារៀងចាស់បន្តិចវានឹងបែកខ្នែងហើយដល់នេះខ្ញុំក្តិចតែប៉ុន្តែនេះមានផ្លែទេគ្រាន់តែយើងក្តិចយើងក្តិចវាដើម្បីដោយសារវាលាស់ខ្ពស់ពេកវាមើលយើងមើលថាកម្លាំងវានឹងមេត្បែកហ្នឹងអត់ផ្លែទេអញ្ចឹងត្រូវតែក្តិចវាពោះវាលាស់របៀបត្រួយលាស់យើងមើលដឹងរបៀបត្រួយផ្លែយើងមើលដឹងណាបាទនេះបាទនេះយើងឃើញបងប្អូននេះឃើញយើងក្តិចទេបងប្អូននេះយើងក្តិចឲ្យលើវាបន្តិចមកអញ្ចឹងឥឡូវផ្លែធំហើយផ្លែរៀងធំប៉ុណ្ណឹងអញ្ចឹងវាចាប់ដើមរលាស់ហើយនេះចង់លាស់ថ្មីហើយឃើញបងប្អូនឃើញនេះចង់លាស់ថ្មីវាពោកមកអញ្ចឹងផ្លែប៉ុណ្ណឹងផ្លែប៉ុណ្ណឹងយើងវាចាប់ដើមលាស់ថ្មីអញ្ចឹងបាទនេះហាវាយកមេដែលស្រូបជីមកហ្នឹងវាយកបំពន់នៅផ្លែវាសិនហើយ
ើយផ្លែប៉ិននេះក៏អាចជ្រក់បានដែរវាប៉ិនមេដៃហើយវាជ្រក់ជាងជ្រក់បានហើយបាទអញ្ចឹងវាពេលនេះវានឹងលាស់ថ្មីតទៅទៀតវាអញ្ចឹងអាចចេញផ្កាទៀតអាចអត់ប៉ុន្តែវាអាចភាកច្រើនអាចចេញផ្កាទៀតតបៃវាលាស់ថ្មីថ្មីចេញផ្កាភាកច្រើនអញ្ចឹងយើងធ្វើទាំងដូចគ្នាហើយនេះអញ្ចឹងតបៃបើប៉ុណ្ណឹងក៏យើងអាចនេះអាចជ្រក់បានដែរយើងជ្រក់វាទៅបាទនេះខាងលើនេះក៏មកជ្រក់ដែរនេះបាទនេះមកជ្រក់ដែរសិតតបៃដែរអាចមកជ្រក់បានបានយើងអាចជ្រក់បានហើយយើងវាស់មើលទៅធំជាងមានដៃតិចយើងអាចវាស់បានហើយអានេះក៏នេះដែរនេះខ្ញុំកាត់សិតពីជើងខ្ញុំកាត់ឃើញបងប្អូនពេលដែលយើងកាត់ពីដៃផ្លែតបែកបានទៅប៉ុណ្ណឹងបងប្អូនឃើញវានេះហ៎បងប្អូនឃើញវាចាប់ដើមលាស់ថ្មីហ៎វាលាស់នេះតបែកឃើញវាលាស់ត្រួយថ្មីហ៎ដោយសារវាបានធំប៉ុណ្ណឹងហើយអញ្ចឹងវាលាស់ត្រួយថ្មីបន្តទៀតហើយអញ្ចឹងវាលាស់ត្រួយថ្មីមកវាអាចចេញផ្កាទៀតអញ្ចឹងតបែកអាចផ្លែច្រើនបើយើងអត់កាត់ទេតបែកវាអត់សូវផ្លែទេជាកាត់អញ្ចឹងយើងដាក់ជីយើងបាញ់ជីទៅអំពន់ជីទៅវាលាស់មកវាផ្កាបន្ថែមអញ្ចឹងយើងអាចធ្វើអញ្ចឹងណាបាទបានផលខ្ញុំដាំតបែកបន្តិចដែរទេតបែកនេះវាប្រភេទតបែកអត់ក្របតបែកអត់ក្របដាំតិចដែរប៉ុន្តែវាយើងរៀនពីវាដែរថាដីយើងទូចដែលថាយើងមានកសិដ្ឋានទូចមួយហើយនេះបងប្អូនខ្ញុំក្តិចដែរខ្ញុំកាត់ខ្ញុំក្តិចវាណាអញ្ចឹងផ្លែវាប៉ុណ្នេះវាអត់តន់លាស់ទេវានឹងស្រូបជីជាតិមកចិញ្ចឹមផ្លែវាសិនឲ្យវាស្លឹកវាចាស់បន្តិចបានវាចេញប្រឡូកថ្មីមកអញ្ចឹងយើងធ្វើអញ្ចឹងវាអត់សូវខាតជីដែលវាស្រូបមកច្រើនទេវាអត់លាស់ចោលបើមេខ្លះវាលាស់ចោលតែម្ដងវាលាស់ចោលអញ្ចឹងយើងអត់ឲ្យវាលាស់ចោលទេយើងកាត់វាទៅឲ្យវាកុំឲ្យវាលាស់វែងពុះពេកហើយណាមួយវាអត់សូវផ្លែទេលាស់ច្រើនពេកអានេះដំណពេញមកពេញច្រកបាទប៉ុណ្ណេះពេញច្រកមែនទេណានេះពេញច្រកហើយបងប្អូនអាចច្រកបានបាទនេះយើងបង្ហាញតែម្ដងទៀតខ្ញុំមានតបៃអត់គ្រប់នេះជាងច្រើនដើមដែរបងខ្ញុំចង់បង្ហាញបងប្អូនមួយទៀតអំពីនេះដោយថាមើលនឹងហើយនេះប្រភេទត្រួយបែបនេះគឺវាអត់សូវផ្កាទេឡើងអញ្ចឹងវាឡើងស្កើតអញ្ចឹងវាអត់សូវផ្កាទេអញ្ចឹងយើងធ្វើមិនដើម្បីឲ្យវាផ្កាយើងត្រូវអាចកាត់វាយើងអាចរាប់បើតាមបច្ចេកទេសគេរាប់ពីថ្នាំងពីស្លឹកមកក្រមនេះអាច5ទៅខ្លះ9ស្អែកតែគេចិតគេចង់បានណាស្អែកចិតគេចង់បានអញ្ចឹងយើងអាចរាប់ពីនេះមក1 2 3 4 5មកយើងអាចកាត់បានប៉ុន្តែយើងចង់កាត់9ក៏បានដែរយើងកាត់ទៅហើយឬក៏មិននេះទេយើងអាចកាត់លើនឹងទៀតក៏បានដែរយើងសំខាន់យើងមិនឲ្យវាខ្ពស់ពេកជួយបន្ថយដើមដែរអញ្ចឹងណាមេឃវាច្រើនមេឃបែបនេះវាអត់សូវផ្កាទេវាលាស់ចោលសពការទេវាលាស់អញ្ចឹងវាភាគច្រើនវាលាស់ចោលតែនេះវាអាចផ្កាប៉ុន្តែគ្រាន់តែវាភាសាទៀបដែរខ្ញុំអត់កាត់វាទេដោយសារវាទៀបនេះក៏ល្មមចាំមកជ្រក់ដែរនេះបងប្អូនខ្ញុំចង់បង្ហាញឃើញហ៎នៅពេលដែលយើងក្តិចវាយើងនឹងទុកផ្លែ3ខ្ញុំទុកផ្លែនឹង3ពេលដែលយើងកាត់វាលើឃើញវានេះបងប្អូនឃើញវាផ្លែប៉ុណ្ណឹងវាបែកមែកបែកខ្នែងមែកនេះអញ្ចឹងអាបែកខ្នែងមេឃហ្នឹងហើយដែលធ្វើឲ្យវានឹងចេញផ្កាបន្តទៀតវានឹងចេញផ្កាតែនេះទាន់ចេញទេព្រោះវាអាចនឹងចេញផ្កាបន្តទៀតផ្លែបន្តទៀតអានេះយើងអាចកាត់បាននេះយើងអាចកាត់បានណាយើងអាចកាត់ទៅយើងមានកត្រៃយើងកាត់បើវាដើមវាខ្ចីយើងក្តិចបានប៉ុន្តែបើដើមវារៀងចាស់អាចកាត់វាទៅបាទយើងកាត់វានេះយើងកាត់វាត្រង់នេះនេះយើងកាត់វាទៅបងប្អូននេះ
ោយសារខ្ញុំម្នាក់ឯងដៃមួយបាទយើងកាត់វាធំហ្នឹងទៅអញ្ចឹងវាអញ្ចឹងអាផ្លែនេះវានឹងធំហើយអាមេឃលើវានឹងចេញផ្នែកបន្ថែមទៀតហើយបាទដូចនេះអញ្ចឹងតែនេះខ្ញុំក្តិចពីរជាន់ឃើញវាលាស់ទៀតឯងអញ្ចឹងឃើញយើងធ្វើបែបហ្នឹងវាចំណេញវាបានផលច្រើនណាបាទហើយអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានហើយមានចម្ងល់អីអាចសួរក្នុង comment នឹងបានក្នុង comment តាម YouTube អីនឹងបានបាទអរគុណច្រើន